อคุณจราอคุณบองว่างตามสมดุลกันนะบองว่างใจฟรีไอ้ชุบบองนั่นขอบคุณเจอได้หรือบองว่างเอาเรียนเต้เจฟมันใบดับใบจานกับบ้านเมื่อจ้าขมิ้นกระไรดับมาหกตีดับใบจานเติมหลบปูเนี่ยมิ้งก้อนไปซาบานจะไอ้หรือก็เตอการอนุญาตสันได้จ้องมันเจยำนัดดักเหนียบพองชมยัยเล่นตาอย่างไม่เมียนเปียตุ่มนี้มาทัวร์การเงี้ยสะกมได้เมนได้เตี้ยกำรุงเนี่ยซาปอดเบียนประจำกะเมียนปัญหาจานเตี้ยดำนาการลุนใจเปิดบานการโยนพร้อมจิบเลยการปิดหน้าเลยหายอาจจะประดามดับเปียบานให้เมื่อเติร์โดย SNK หนึ่งบ้านกระไรมุ้ยเนื้อตีนุกยางปะก๊อตตาเติร์ได้เตี้ยขยมไอ้หนึ่งการดำน้ำจะไม่กรงหนึ่งไอ้ดังเอาไว้บ้านคลาก็ปนไตดำนาการมันตอนจำขยมมันตอนเห็นทีนี้เอาไว้ดีจำนายขยมดอดเลือตัวเลขดอกโซนจดมุ้ยหนึ่งโซนจดโซนมุ้ยเติร์แต่ทีนี้บ้านถากขมิ้นกำห่อไว้เติมไอซ์งอบจัดบ้านกลุ่มนั้นเรื่องนักกษัตริย์ประจำการทีนี้ตำแหน่งตำนองระเวียงรัฐาภิบาลนึงมหาจุน SNK จะเมฆขนมวิสัยปอดมินต่อตัวสควอลเป็นฮ่องกงบาสันจะปวดเยอะมันอาจชมเชื่อเจ้าถ่าขมิ้นซาปอดมินต่อเตยหน้าอาจสะซ้อมดูตีโดยการบังคับคลายจังใดดารับนักสายคลายขนมได้ยิงมันท่าคลายฮอกปูปนนะเปรมือสายโจลคลายหนึ่งจอกรำวิ่งใต้ใบจังบังคับวิกันแต่กปูเตยเรียนใจปนเลงใสบันไดไอวีฮอกขลุ่นไอยังนามิงจำปูการช่วยนายน้อมขยำอจุดฝึกการขนมรัฐภิบาลขยำหลังจองจำตุกตรังนี้แทนแต่เนื้อตรังนี้ติ้งบ้ากรุบเคลียร์ใน SNK เจ๊จองจำด้วยจุดเดียงนู่นชมประหารเชี่ยมันเสือชื่อกับบ้านบ้ามีนเอาไว้แต่รกจังเฉยยินเต้เลี้ยงฝึกการบ้านหล่อนนะเตยหายเลี้ยงฝึกการบ้านหล่อแต่มันเหมือนเคลียร์ปวดยึงเชี่ยจุ่มนุ้ยการจางวางเนื้อหล่มดับเล็กปีหรอฮงก็ทานเลี้ยงเป็นจัดไฮเมนตียึงมีนสตรีแต่มุ้งหอยน้าเลี้ยงเหมือนแม่แหนกรังเลี้ยงดอสไลกระไดนุ่งบ้านหล่อนนะดำใบเวทีการมหาชนลูกเป่าทงสมาคมแนทอดเพียบยนดำใบสังคมแต่งมูลวิจเรื่องวิจมีนเนื้อมันสบายจัดเรื่องไอ้นี่การไอ้บทนางเพียบอัดขจ้าขยำจะทายังสำหรับกรบจำเห็นบ้ากำรัดเพียบอัดขจ้าระบักจำหายตั้งจำนวนแนตามด้านนางจัดเมื่อในตรึงเบี้ยในช่างไปการล้างคลั่งเด็กจำรำปงตกโกดังนิ่งขปูแมนบ้ากระต้อยมันแมนขยำเต้จังทำเป็นอาการบันทันตรอบมลทนจมตีปีเต้หนึ่งปลาวีระเบียบไหนจะเอาหาปลาครุนไอ้เลี้ยงปูกายขางบอกเหมือนชาวจิตขยมแมนกลมปรับนะท่าปลาเหลือใบดักจำในกระบายมอดให้จับขยมตุ้งสะตาหนึ่งดังให้สู้สดได้อันนะเราใบการปีนิดมาตัวคลุ้นเจนให้อะไรเยอะกว่าอาจารย์จับโดยคณีลื่นกรอนใบขยมเกิดท่าเตยแต่ดอสไลกับแหลมเซงคณินตาขยมท่ากัวแต่อันระบายการในจิมุนสันเตยขยมโยธามีนปอดดามีนได้เนี่ยใส่กัวแต่ดังมันไอเต้บารมตายปีคลูนไอสันเตยนิ้งเถื่อการมวยอัตตปรำปีไงเราปอดมีนพ้องสไฟโรคทนเทียนพ้องรุ่ยเตยบารมปีกรมการเงี้ยเถื่อเขาตีนรุ่ยเนยเตยบารมปีจำนัดขณะเซจอินจินตีนประหยัดพ้องติดโลสเตรโฮกำรัดเตยเย้ยกกอดทำไมหนึ่งเลนส์กล้องบนคือผู้สนิทจนยังเพียจานเมื่อแต่ตามตัวรถแซมสกรีนโตยปนนกเหมือนบัตรทอดไอโดยเรื่องกบ้านยังกลัวเรื่องมนุษย์ไทม์มันนั่งเรื่องจำนายกรบเนี้ยตรจำลายสำนวนสั้นหากไอ้ปุยเจนในแต่ชาวเล็กเรียงตีใบขนมกาเสิร์จรอกปัญหาปีใบดอดได้ขมิ้นตุ่มแหนตำนองขมิ้นทนเทียนคว้าเนี่ยมีนเต็บกระซ่าขมิ้นนักเซลตีกรบเนี้ยทว่าการเอาปีใบดงถ้าหากไอ้ในปุยเจนมันตอนรกบานละออตีตาคว้าขาดเอาไว้เกิดมหาจตากรบเนี้ยจะรักละออเป็ดตีมวยกลมสละสัญญาอาเบจเมนเริ่มมหาจตาระบักคลุ้นดำใบจุกใจแต่ให้แลบบอกดักกำรัดนะเวทีการมหาชนปุยยังช่วยมนุษย์บันจันนะยังตระเมียนเนสกอจรันเฟอร์บอดเมนออนไลน์มันสำคัญตีสังกัดไปกับปาเต้เบี้ยเมนสบัตเพียบไปจอดในแพร่
តែវាមិនសម្រាប់តែចោតចោលនៅផែទេបើមិនបាក់ចេញនឹងគ្មានថ្ងៃឃើញសមុទ្រធំប៉ុណ្ណាឡើយខ្ញុំបដិសេធមកនៅមួយកន្លែងនៅជាមួយខ្ញុំគ្រប់គ្នានឹងបានឃើញកាន់តែឆ្ងាយនៅអ្វីៗដែលស្រស់ស្អាតជាងនេះត្រូវណាទោះជាមានធនធានខ្លាំងប៉ុណ្ណាក៏ជាជានៅតែខំប្រឹងអញ្ចឹងយើងត្រូវខំប្រឹងឲ្យលើសពួកគេបែបនេះទើបយើងអាចឈ្នះ SNK ហើយ អាឡូ តែយើង អូចាបាញ់បងម៉ែននៅពេទ្យមានអ្នកពុលអាហារច្រើនណាស់ ខ្ញុំទេចាំបានទេថាបានញ៉ាំអីខ្លះនោះ ញ៉ាំបាយប្រអប់ ខ្ញុំក៏អញ្ចឹងដែរបាយមួយប្រអប់មានបន្លែនិងសាច់មាន់ បន្លែនឹងសាច់ បាយប្រអប់នោះច្បាស់ជាមានអ្វីមិនស្រួលហើយ លោកយាយក៏បានពិសាដែរ ត្រូវហើយ យាយក៏ហូបបាយប្រអប់ដែរហេហើយទិញមកពីណាដែរទៅបាយគេចែកឲ្យ នៅអាហារដ្ឋានវាងជី ទាំងអស់គ្នាសុទ្ធតែបានហូបនៅអាហារដ្ឋាននោះ នៅ ឯង មានទៀតយ៉ាឈប់និយាយហៅឈ្មោះពួកណា មានអីទៀតប្រាប់ខ្ញុំសិនមកលោកយាយ និយាយ មានវីដេអូផ្ដល់តម្រុយពីភ្ញៀវម្នាក់មនុស្សចាស់ជាច្រើនអ្នកនៅចាំងសាវ៉ានបានពុលអាហារនិងសម្រុកទៅពេទ្យយ៉ាងកកកប្រភពនៃបញ្ហាគឺចេញពីហាងដែលមានឈ្មោះថាអាហារដ្ឋានសប្បុរសវាងជីគ្រប់គ្នាមើលប្រអប់អាហារទាំងនេះជាប្រភពនៃការពុលអាហារការចែកអាហារនិងសម្បត្តិទៅដល់អ្នកដែលអង្គខ្សោយជារឿងល្អណាស់ យើងមិនទទួលឲ្យ តែ ខុស ហាង ទេ វាងជីចែកបាយដែលសេសសល់ទៅឲ្យអ្នករស់នៅម្ដុំនេះធ្វើឲ្យពួកគេរាកនឹងក្អួតជារឿងដែលមិនសមគួរទាល់តែសោះ រឿង មិនថាហាងវាងជីធ្វើនេះមានចេតនាឬអត់ទេ គឺធ្វើឡើងពីគ្រឿងស្រស់ កុំធ្លាក់ចូលក្នុងការធ្វើទីផ្សារអន់ថោកនេះឲ្យសោះកុំញ៉ាំអាហារដែលមានជាតិពុលទាំងអស់នេះធ្វើឲ្យរាគរូសខ្សោះកម្លាំងពីខ្លួនវាមិនសមតម្លៃទេ និយាយនឹងអបសំហើយផលផង មានមនុស្សពុលអាហារ លោកឈុនលោកមិនដឹងទេលោកឈុនឈប់ថតទៅលោកឈុន ធ្វើស្អីហ្នឹងវាមនុស្សស្រីផងទេ 999 កុំប៉ះពាល់ពួកយើងខចេញទៅ លោកឈុន អរគុណសម្រាប់ការសហការជាងកំពុងតែឡើង អើយ គ្រប់គ្នាមើលចាស់ទាំងនេះសុទ្ធតែជាបាយប្រអប់ដែលពុលទុកចែកចាស់ចាស់ឬពួកគេចង់ឲ្យមានអ្នករងទុកកាន់តែច្រើនដាក់បន្ទុកដល់ប្រព័ន្ធថែរក្សាសុវត្ថិភាពបាយទាំងនេះត្រូវតែបោះចោលទៅផ្សំក្នុងទទួលខុសត្រូវនិងជារឿងត្រឹមត្រូវឲ្យគួរតែធ្វើអរគុណលោកថកែដែលបានសហការ នាងនឹងទទួលបានការដែលនាងស្វាគមន៍លោកឈុន លបងវ៉ាង មើលហាងចុះម៉ោង 7:04 រសៀលទៅហើយដល់ម៉ោងផឹកតែបែរជាគ្មានភ្ញៀវមកផឹកសោះអង្គុយទៅខ្ញុំអញ្ជើញនាងផឹកតែទៅដោះគោ ល្អអ្នកក្នុងបណ្ដាញសង្គមហៅទីនេះថាហាងបោកប្រាស់ថាលបងកំពូលមនុស្សតែសង្គមសពថ្ងៃគឺបែបនេះឯងចូលចិត្តនិយាយបង្កាច់បង្ខូចគេគ្រាន់តែមិននឹកស្មានថាវាប៉ះពាល់ដល់ការរកស៊ីខ្លាំងម្លឹង មនុស្សនិយាយប្រកាច់ប្រខូចគ្នាសម័យណាក៏មានដែរខ្ញុំនៅតែនិយាយដដែលខ្ញុំនិយាយចេញពីចិត្តខ្ញុំមិនបានធ្វើខុសទេមិនសុំទោសដាច់ខាត ជាក់ស្ដែងថ្ងៃនេះខ្ញុំមកដើម្បីបញ្ជាក់ប្រកាសដែរទេថាអាហារគ្មានបញ្ហាអាកាសធាតុម្ដងត្រជាក់ម្ដងក្តៅម្ហូបងាយនឹងឆាប់ផ្អុំណាស់ អាហារដែលខ្ញុំលក់អាហារដែលខ្ញុំចែកជូនគឺសុទ្ធតែអាហារល្អនោះជាស្តង់ដារចំណីអាហាររបស់ខ្ញុំម្យ៉ាងទៀតខ្ញុំនឹងបុគ្គលិកក៏ញ៉ាំអាហារទាំងអស់នោះដែរពួកយើងគឺមិនបានរៀបក្អួតអីទេ ខ្ញុំជាលបងតែខ្ញុំម្នាក់ឯងជួយមិនបានទេគួរតែផ្អាកចែកបាយមួយរយៈសិនគ្រឿងផ្សំពីមុនគួរតែរក្សាទុកទាំងអស់បើសិនត្រូវការបញ្ជូនទៅធ្វើតេស្តពិនិត្យរកភាពស្អាតស្អំមកវិញ ហើយខ្ញុំធ្វើការផ្នែកចំណីអាហារជាង20ឆ្នាំបញ្ហាអ្វីដែលមិនធ្លាប់ជួបនោះទូខាងសុវត្ថិភាពចំណីអាហារមកក៏ខ្ញុំមិនខ្លាចដែរគឺរឿងលំបាកបំផុតនៅពេលនេះគឺខ្ញុំមិនដឹងថាដោះស្រាយនៅពួកសារព័ត៌មានបែបណាទេឯងធ្វើការខាងនឹងស្រាប់ជួយខ្ញុំបន្តិចទៅខ្ញុំមើលឯងធំធាត់ឡើងតាំងពីតូចក្រូចឆ្មាមកហើយនឹងជាមិត្តល្អនឹងខ្មោចប៉ាឯងជួយបន្តិចទៅណាកូនស្រីបើជាអ្នកនាំឯងមកកាន់ពិភពលោកនេះអ្នកអានព័ត៌មានស៊ូស៊ីឈិង មិនមែនខ្ញុំមិនចង់ជួយទេតែខ្ញុំធ្វើការក្នុងរដ្ឋាភិបាលអាចថាវាមិនសូវសមរម្យខ្ញុំមិនអាចចេះតែនិយាយតាមចិត្តទេ ក៏ត្រូវដែររឿងនេះខ្ញុំយល់ខ្ញុំរស់ស៊ីស្អាតស្អំខ្ញុំទាំងឡាយស្អីទៅហ៎
ខ្ញុំជួយមិនបានពិតមែនតែអ្នកផ្សេងជួយបានខ្ញុំនឹងមិនឆោអបដៃមើលឡើយខ្ញុំទៅទូរស័ព្ទបន្តិចខ្ញុំមានរឿងចង់ឲ្យជួយមិនឲ្យជួយហ្វ្រីទេចង់បានអ្វីជាថ្នូរ អរុនសួស្តី អរុនសួស្តី រឿងពលអាហារនឹងផ្សាយយ៉ាងម៉េចហើយ បងរៀនរបៀបធ្វើការដល់ខ្ញុំទៀតហើយ អត់ទេគ្រាន់តែរំលឹកប៉ុណ្ណោះទេខានទេគឺជាភ្ញៀវប្រចាំនៅវាងជីនិងកំពុងតែកាន់អំណាចរឿងអ្នកកសែប្រចាំស្នាក់ការនឹងគិតគូរ នាង មក បែងចែករឿងការងារនិងរឿងផ្ទាល់ខ្លួនល្អណាស់ខ្ញុំក៏ដូចគ្នាយើងមានអីផ្សាយនឹងមិនត្រន់អ្នកណាទេ អញ្ចឹងល្អណាស់ លោកចាំងវ៉ាងត្រូវចូលប្រជុំ នាងសម្រេចរួចហើយអញ្ចឹងមិនត្រូវការខ្ញុំទេខាងជាយ៉ាងដាក់កម្លាំងភ្នាក់ងារបន្ថែមទៀតចិត្តមនុស្សពិបាកស្មានណាបើមិនធ្វើបានខ្លះទេគឺនឹងមិនដឹងអំពីទឹកចិត្តល្អរបស់ពួកយើងទេ មានអីត្រូវបន្ថែមទៀតទេ ករណីពលអាហារម្ដងច្រើនគ្នាគ្រប់នេះគឺសុទ្ធតែញ៉ាំបាយប្រអប់ពីហាងវាងជីហាងបាយសប្បុរសខ្លាយទៅជាហាងបាយចិត្តខ្មៅអាចផ្សាយជាករណីសុវត្ថិភាព ធ្វើ ចំណី យ៉ាង អា ម៉េច ហារ គ្រាន់តែជាការប៉ាន់ស្មានទេគ្មានលទ្ធផលពីមន្ទីរពិសោធន៍គ្មានលទ្ធផលជាតិពុលលើអ្នកជំងឺក៏គ្មានលទ្ធផលពិនិត្យលិមួគ្មានព័ត៌មានផ្លូវការខាងសុវត្ថិភាពចំណីអាហារក៏មិនទាន់ចុះពិនិត្យការពុលអាហារគ្រាន់តែជាសញ្ញាសួរគ្មានជ្រុងព័ត៌មានទេ បើមានអ្នកស្លាប់តែម្នាក់នោះតែអ្នកកសែតនិងប៉ូលីសច្រើនតែមើលរំលងអ្នកហ៊ានដាក់ចំណងជើងថាឃាតករសេរីមានឱកាសល្បីមុនគេគូការតែមួយបើចង់ឲ្យរកឃើញឬគល់នៃខ្សែសង្វាក់ផ្គត់ផ្គង់ច្បាស់ជាមានរឿងអាស្រូវនៅជ័យត្រង់ចុះសម័យនេះហាងណាឬអ្នកផ្គត់ផ្គង់ណាដែលថាគ្មានសัญល្អិតខ្ញុំធានាឲ្យពួកយើងថតពួកគេម្ដងមួយយើងនឹងមានអ្នកមើលនឹងប្រជាប្រិយខ្លាំង ស្ថានីយ៍យើងមានស្តង់ដារមិនអាចតែស្គាល់តាមអ្នកលេងអនឡាញទេបញ្ញាប់សន្និដ្ឋានឲ្យយល់ច្រឡំលើអ្នកត្រឹមត្រូវអាចបង្កការគំរាមកំហែង តែហាងវាងជីបើករកស៊ីជាង20ឆ្នាំមកហើយមានកិត្តិយសត្រឹមត្រូវអ្នកនៅម្ដុំនោះក៏ចូលចិត្តដែរលបងវាងចែកបាយប្រអប់ជាង10ឆ្នាំមកហើយមិនមែនជាការធ្វើបុណ្យមួយរយៈពេលខ្លីប៉ុណ្ណោះទេឥឡូវបែរជាមានពាក្យថាអាហារគាត់មិនល្អរឿងនេះមានចំណុចគួរសង្ស័យច្រើនណាស់ សម័យនេះសេដ្ឋកិច្ចពិបាកអាចថាកាត់បន្ថយចំណាយដើម្បីចំណេញ បើដើម្បីចំណេញគាត់ក៏មិនចែកបាយឲ្យហ្វ្រីដែរ អាចថាគាត់ធ្វើល្អជុកមុខមាត់ទេ បានហើយរិះគន់នឹងគាំទ្រដល់ងងឹតងងល់សុទ្ធតែមិនលំអៀងបើជាការឆ្លោះអត់ប្រយោជន៍អញ្ចឹងកុំផ្សាយរងចាំមើលលទ្ធផលសិនទៅយ៉ាងណាគិតឲ្យបានគ្រប់ជ្រុងជ្រោយមិនទាន់មានផតាំងកុំតន់សម្រុកធ្វើវាកុំផ្ដោតលើរឿងនេះរហូតភ្លេចរឿងធំចូលរឿងបន្ទាន់ ខ្ញុំមើលឃ្លីបថាងជាយករួចហើយយ៉ាងម៉េចអញគិតយ៉ាងម៉េចដែរ នាងផ្សាយព័ត៌មានយកចេញពីជ្រុងតែម្ខាងម្យ៉ាងនាងជជែកថាជាការពុលអាហារបង្កាច់បង្ខូចលបងវាងរួចបង្ហោះឃ្លីបបង្ហាញពីអ៊ំប្រុសម្នាក់កំពុងក្អួតដើម្បីបន្ថែមភាពអវិជ្ជមាន តាកម្រិតល្បីនឹងអត្រាវាតម្លៃខ្ពស់ណាស់អញនិយាយថានាងឈ្នះហើយ ឈ្នះរបៀបនេះថោកទាបណាស់ខ្ញុំសុខចិត្តចាញ់ ប្រព័ន្ធអេកូឡូស៊ីអនឡាញផ្ដោតលើល្បឿនលឿនការផ្ដោតអារម្មណ៍របស់មនុស្សកាន់តែខ្លីពី3វិនាទីត្រូវរៀបចំសាច់រឿងឲ្យមានផ្ដើមមានបញ្ចប់ពុំនោះគេនឹងអូសចោលហើយវីដេអូមានការចែករំលែកកាន់តែច្រើនកាន់តែងាយដុតកំហឹងមហាជនម្យ៉ាងជាគេតាមបណ្ដាញសង្គមគ្មានទោសនឹងមានអារម្មណ៍ថាខ្លួនឯងលយ តែក្នុងបណ្ដាញសង្គមនាំគ្នាព្រួតជេរលបងវាងបើយើងហ៊ានទៅចេញមុខរកខុសត្រូវច្បាស់ជាត្រូវគេជេរបន្តិចដូចគ្នា ខ្ញុំមិនខ្វល់ទេខ្ញុំផ្សាយតែការពិតប៉ុណ្ណោះប៉ុន្តែបណ្ដាញសង្គមធំទូលាយតែថាមានប្រមាណអ្នកខ្វល់ពីចាស់ចាស់ដែលពុលអាហារបើនិយាយពីឋានជាយកស្អីនោះវិញតាំងខ្លួនជាទេពធីតារយុទ្ធធម៌ដើម្បីតែចង់ល្បីផ្សាយព័ត៌មានខ្វះចន្លោះខ្វះការទទួលខុសត្រូវ នាងក៏លុកសាច់រឿងអស់ហើយយើងគួរធ្វើម៉េចទៅ តែរកចម្លើយ នៅនាងមានក៏អីខ្ញុំរៀបបិទហាងហើយនេះ សួស្ដីលោកថាកែពួកយើងជាអ្នកកសែតពួកយើង អ្នកកសែតបើទៀតអូខ្ញុំយល់ហើយ អញ្ចឹងពួកខ្ញុំអាចដើរមើលនិងថតរូបខ្លះបានទេ បានអញ្ជើញចុះតាមស្រួលនៅខាងនោះគឺផ្នែកខាងសាច់ខ្វៃ ចា ហើយខាងនេះសម្រាប់ភេសជ្ជៈឲ្យថតតាមសบายចុះខាងក្រោយមានចក្រានមួយចង់ទៅមើលទេ ល្អអរគុណ អញ្ជើញមកតាមខ្ញុំចូលមកមើលតាមសบายចុះ
ដាក់ជ្រុញពីរជាមួយគ្នាមែនទេ អូត្រូវហើយពេលសម្បត្តិយើងដាក់ជាមួយគ្នាតែពេលកាប់សាច់ខ្ញុំចែកសម្រាប់កាប់សាច់ឆៅនិងសាច់ឆ្អិ ចូល ន កណាត់នោះជូតនេះផងជូតនោះផងងាយនឹងឆ្លងមេរោគណាស់បង្កជាបាក់តេរីនឹងបណ្ដាលឲ្យពុល ទុកចិត្តចោខ្ញុំបែងចែកកសែងជូតដៃផ្សេងពីគ្នាយ៉ាងត្រឹមត្រូវហើយពណ៌ផ្សេងគ្នាទើបប្រើមិនច្រឡំគ្នា អញ្ចឹងលោកសម្អាតផ្ទះបាយញឹកញាប់ប៉ុណ្ណាទៅ សម្អាតធម្មតាពេលយប់ក្រោយបិទហាងសម្អាតល្អល្អន់ម្ដងក្នុងមួយសប្តាហ៍ប្រាប់ឲ្យដឹងចុះណាផ្ទះបាយរបស់ខ្ញុំគ្មានកណ្ដុលគ្មានកន្លាតទេ ទោះសម្អាតយ៉ាងណាមិនមែនបានន័យថាគ្មានកណ្ដោះកន្លាត់លួចចូលមកទេគ្មាននរណានៅយាមមកយប់ពេញទេ បីដងក្នុងមួយសប្តាហ៍ខ្ញុំចាក់ទឹកសម្អាតមេរោគចូលកណ្ដុលនិងកន្លាត់ឯណាហ៊ាននៅ ក្បួនអនាម័យលោកថៅកែពិតជាល្អណាស់ផ្ទះបាយមានរបៀបនិងអនាម័យ រឿងមួយរយៈហើយផោះតាំងអាចត្រូវបំផ្លាញចោលរៀបចំសម្ដែងមិនពិបាកទេណែឯងជាអ្នកកសែតត្រូវរក្សាទម្លាប់ចេះសង្ស័យឲ្យជាប់ជានិច្ច យល់ហើយ អូស្ដាប់ទៅនាងមកដើម្បីដេញដោលខ្ញុំបិតាមិនមកជួយលឿនសម្អាតឈ្មោះខ្ញុំទេ លៀងសម្អាតឈ្មោះ ពួកយើងរាយការណ៍តែអ្វីដែលពិតជនរងគ្រោះសម្រាប់នៅពេទ្យមានសិទ្ធិក្នុងការដឹងរឿងនេះដូច្នេះបើពួកយើងរកឃើញភាពធ្វេសប្រហែសខ្វះស្តង់ដារអនាម័យណាមួយពួកយើងមិនជួយលាក់បាំងនោះទេ មិនអាចទេស៊ីឈីប្រាប់ខ្ញុំថាពួកនាងនឹងជួយលាងឈ្មោះឲ្យខ្ញុំ ខាធីអូពួកយើងមិនមែនមកដោយសារនាងទេពួកយើងមកពីវេទិកាមហាជនសារព័ត៌មានអនឡាញ អូអញ្ចឹងជាការយល់ច្រឡំហើយអាយ៉ាខ្ញុំគិតថាពួកយើងនិយាយត្រូវគ្នាហើយទើបខ្ញុំសម្រេចចិត្តឲ្យចូលក្នុងនោះ អូប្រហែលជាមានការយល់ច្រឡំតិចតួចតែកុំបារម្ភពួកយើងមានវិជ្ជាជីវៈត្រឹមត្រូវពួកយើងនឹងផ្សាយអ្វីដែលបានឃើញនិងមិនលំអៀងឡើយ ខ្ញុំរស់ស៊ីស្មោះត្រង់នាងចង់ផ្សាយអីក៏ផ្សាយទៅហឺ អរគុណលោកថៅកែ បងម៉ែនប្រាប់ត្រង់មកបងនឹងខាធីរួចព្រមព្រៀងគ្នាស្ងាត់ៗទៅបងតាមដានរឿងហាងវាងជី ឯងបានដឹងហើយថាខ្លួនឯងជាស្រីល្ងងឈប់ស្មានប្តេជ្ញាផ្ដាស់ទៅរឿងមួយនេះមានតម្លៃដល់ខ្លួនឯងមានចំណុចខ្វះខាតសង្ស័យនឹងភាពកក់ក្ដៅមនុស្សយើងកំពុងខ្វះធនធានស្រាប់ផងរឿងថាត្រូវយកអ្វីទុកដកអ្វីចេញត្រូវវានិច្ឆ័យឲ្យច្បាស់វាម្ដងឲ្យចាំគោលដៅ ពិតមែនទេតែគាត់កំពុងកាន់សន្លឹកបៀធំគម្រោងសារព័ត៌មានប្រចាំស្នាក់ការគាត់ចង់រកស្ថាប័នណាឲ្យជួយក៏បានមិនអញ្ចឹងទេបងព្រមធ្វើរឿងតូចតាចអញ្ចឹងដែរ ទី1ឯងនិយាយដល់ខ្លួនឯងសារព័ត៌មានមិនមែនបែងចែកតូចធំឲ្យតែមានជ្រុងព័ត៌មានគឺជារឿងល្អទី2ដំណើរនេះសំខាន់ណាស់សម្រាប់ Open Platform តែមិនបានន័យថាត្រូវតែធ្វើតាមគេបញ្ជាទេទី3ឯងនិយាយថាវាជាសន្លឹកបៀពិសេសគាត់ថាខាធីចំណាយលើរឿងតូចតាចអញ្ចឹងដែរទេ ស្ដាប់ទៅមានហេតុផល ខ្ញុំមិនខ្លាចនឹងប្រាប់ឯងទេលុយរបស់ដៃអាណាខ្ញុំប្រើវាលើគោលដៅតំណែងអ្នកសារព័ត៌មានប្រចាំស្នាក់ការរដ្ឋាភិបាល លុយអាចដោះស្រាយបញ្ហាបានទេ ឆាប់នេះនឹងដឹងហើយ អូខ្ញុំនៅតែមិនយល់ហេតុអីបងចំណាយខ្លាំងលើរឿងក្តីនេះម្លេះយើងទើបសម្ភាសចំបងមកវិញទាំងយប់បន្ថែមសាច់រឿង ព្រោះខាធីចាប់ផ្ដើមធ្វើសកម្មភាពហើយបានន័យថាស្ថាប័នផ្សេងនឹងចុះផ្សាយឆាប់គួរដណ្ដើមព័ត៌មានឲ្យបានមុនគេទេហើយរឿងដែលសំខាន់បំផុតនោះគឺខ្ញុំដឹងការពុលអាហារនេះមិនមែនកំហុសហាងឡើយ មិនក៏បងដឹង ក្នុងនាមជាអ្នកកាសែតការសង្កេតគឺជាចំណុចសំខាន់បំផុតឯងត្រូវហាត់រៀនបន្ថែមទៀតមនុស្សរើចំណែកដូចជាគាត់សុខចិត្តអង្គុយហូបបាយប្រអប់តាមចិញ្ចើមថ្នល់ទេ អ្នកគ្រូពេទ្យ លោកមានអ្វីចង់ឲ្យខ្ញុំជួយ អាហារទាំងនេះជាគ្រោះមហន្តរាយសាច់ឡើងស្ងួតប៉េះថែមទាំងរឹងឆ្កឹងទៀតស៊ុបវិញពិបាកលាបណាស់យ៉ាប់បំផុតដឹងជាអ្វីទេហូបបាយរួចត្រូវមានតែគុជលាងមាត់តែទីនេះគ្មានទេខ្ញុំបងលុយថែមបានទៀតមានអាឈុតពិសេសដែរអត់ លោកពលអាហារលោកគ្រូពេទ្យឲ្យញ៉ាំតាមការរៀបចំរបស់ចុងភៅនិងហូបតិចៗបានហើយ ហើយយ៉ាទៅជឿពេទ្យអស់នោះធ្វើ ត្រូវ ស្អី ហើយហៀហ្វៃទីនេះមិនទីពេទ្យមិនមែនសន្តាគារទេ អើយចប់បើ ហៀហ្វៃក្រែងថាទៅម៉ាឡេស៊ីរកស្នេហាថ្មីនោះអី ម៉ែឈប់ដោតអារម្មណ៍ឯងកំពុងតែសភាសមិនមែនជួបជុំមិត្តចាស់ទេចង់ឲ្យខ្ញុំសួរពួកឯងបែកគ្នានៅមានវិជ្ជាជីវៈបន្តិចទៅម្ដងទៀត ពូអ៊ីពូមានអារម្មណ៍យ៉ាងម៉េចដែរបានប្រសើរខ្លះទេ សំណួរនេះល្អណាស់ការយកចិត្តទុកដាក់ជាចំណុចចាប់ផ្ដើមល្អបំផុត
កាលណាទទួលបានការយកចិត្តទុកដាក់អ្នកត្រូវគេសម្ភាសនឹងរីករាយឆ្លើយសំណួររបស់ឯងតែឯងយល់ច្រឡំហើយពូអ៊ីខ្មោចយកស្អីទៅគាត់អាចនៅប្រកាន់កថាបានហៅគាត់ថាលោកអ៊ី ហូបឆៅឬនៅអ៊ីហ្វីមិនទាន់ស្លាប់ទេ យើងមិនហ៊ានទៅមុខឯងនោះយើងកំពុងតែជួយច្រកលុយចូលអប៉ៅឯងហើយដឹងថានិស្សិតសារព័ត៌មានប្រមាណអ្នកចង់ឲ្យយើងបរៀនដែរទេយើងបដិសេធចោលទាំងអស់ បង្រៀនអាចគេចវេពីទំនួលខុសត្រូវហ៎ដឹងខ្លួនថាហូបអីខុសហើយឬនៅ ច្បាស់ជាមិនមែនវាងជឿហើយយើងអត់បានទៅហូបនៅទីនោះទេពាក្យចចាមអារ៉ាមនោះខុសហើយមានសារព័ត៌មានផ្សេងជាច្រើនលើកលែងតែឯងនឹង SNK ដែលផ្សាយមានស្តង់ដារមិនសន្និដ្ឋានផ្ដេសផ្ដាស់ជាយិននិងអាម៉ែនពិតជាមានសមត្ថភាពដឹកនាំមែនខ្ញុំជាអ្នកបណ្ដុះបណ្ដាលពួកគេអញ្ចឹងមិនចម្លែក អ នោះ ញ្ចឹង ទេ គ្រូប៉ែថាមិនខ្លះរបាយការណ៍ចេញហើយនៅ និយាយគ្នាយូរហើយឥឡូវឯងទើបតែសួរចំណុចត្រឹមត្រូវតែឯងមើលទៅទិន្នន័យគ្មានវិញ្ញាណទេមនុស្សទើបមានជីវិតទាំងនេះសម្រាប់ឯកសារយោងនិងជំនួយខ្លះប៉ុណ្ណោះព័ត៌មានគឺជារឿងរ៉ាវរបស់មនុស្សខ្ញុំបានរាប់អានជាមួយនឹងមិត្តភ័ក្តិអ្នកជំងឺនៅទីនេះពួកគេរីករាយនឹងឆ្លើយសំណួរឲ្យតែមានអ្នកយកព័ត៌មានសម្របសម្រួលជាមួយនឹងសំណួរដែលត្រឹមត្រូវឯងនឹងគុំរូបទាំងមូលបានឆាប់រហ័ស បងសួរគ្រប់គ្នារកបានរូបភាពហើយយេរបស់អីហ្នឹងជារបស់អី ខ្ញុំមិនមែនជាចាងវាងកាសែតមិនមែនជាអ្នកកាសែតកាន់តែមិនមែនជាវិនហ៊ុយសិនខ្ញុំមិននិយាយថាចេញហើយរួចត្រឡប់ទៅវិញអញ្ចឹងទេខ្ញុំនិយាយលេងសើចទេអើយនៅជជែកគ្នាអីទៀតឆាប់ទៅសម្ភាសអ្នកជំងឺដតីទៀតទៅធ្វើការទៅឆាប់ឡើង គឺពួកយើងហូបរបស់ខុស ខ្ញុំក្អួតឡើងអស់ពីខ្លួនទៅហើយ ខ្ញុំរៀកឡើងដើរលេងចង់រួចហើយ និយាយត្រង់ចុះមិនមែនជាកំហុសលបងវាងទេ ចុះអ៊ំគិតថាលបងវាងជាមនុស្សបែបណា លបងវាងអីគាត់ជាមនុស្សល្អណាស់គាត់តែងតែចែកបាយប្រអប់ឲ្យអ្នកជិត ពី ខា ខែ ង មុនមានអ្នកជំងឺប្រហែលអ្នកស្តៀងនឹងអញ្ចឹងដែរក្អួតហើយរាករូសតើថាមិនធ្ងន់ធ្ងរដូចពេលនេះទេកម្រិតខូចខាតអម្រងនោមក៏ខុសគ្នា ខ្ញុំបានសម្ភាសអ្នកជំងឺហើយមិនមែនគ្រប់គ្នាសុទ្ធតែញ៉ាំនៅហាងនោះទេ និយាយដដែលច្រើនដងអ្នកយកព័ត៌មានត្រូវសង្កេតឲ្យម៉ត់ចត់ឯងទាំង3មិនហើយបរាជ័យទាំងអស់ហ៎ និយាយត្រង់ចុះមិនមែនជាកំហុសលបងវាងទេខ្ញុំក្អួតឡើងអស់ពីខ្លួនទៅហើយ ខ្ញុំខ្វះខាតត្រង់ណា Stop សិនចម្លើយឯងចាប់ក្នុងវីដេអូនឹងហើយឃើញណាទេ ត្រូវហើយធម្មតាកាយដែលគេលៀននៅបថយិកាហុចឲ្យជាកាយជាប់ថ្លាមិនមែនកាយអញ្ចឹងទេចង់ឲ្យគ្រប់គ្នាមាន បើខ្ញុំស្មានមិនខុសទេនោះវាគួរតែជាអាហារបំពន់ មិនមែនគ្រប់គ្នាសុទ្ធតែញ៉ាំនៅហាងវាងជីតែគ្រប់គ្នាសុទ្ធតែមានថ្នាំគ្រាប់ក្រហម ខ្ញុំបានចូលក្នុងផ្ទះបាយពួកគេទីនោះក៏ក្រិចជាងបង្គន់សាធារណៈទៅទៀតសាច់ធ្លាក់រាយប៉ាយនៅលើឥដ្ឋការ៉ូផ្សែងខ្មៅប្រឡាក់ពេញនឹងរបស់របរប្រើប្រាស់គ្មានស្លាកសញ្ញាត្រឹមត្រូវមិនដឹងថាហួតដលេឬអត់អញ្ចឹងបានជាមានអ្នករៀបរូច្រេះខាងក្រៅមានន័យថាខាងក្នុងអាចនឹងអាក្រក់ជាងនេះតែក៏អាចនឹងមានមេរោគផងដែរបើខ្ញុំធ្វើខាងចំណីអាហារខ្ញុំច្បាស់ជាបិទហាងនេះចោលភ្លាមមិនខានឥឡូវប៉ុណ្ណឹងសិនចុះមើលថាអ្នកផ្សាយពាណិជ្ជកម្មចង់ប្រាប់អ្វីទៀតបន្តិចទៀតជួបគ្នា ខាត់ មានរឿងអី វេទិកាមហាជនបានបង្ហោះវីដេអូនៅផ្ទះបាយខុសពីអ្វីដែលនាងបាននិយាយទាំងស្រុងអ្នកលេងបណ្ដាញសង្គមខាងណាគេថានឹងប្តឹងនាងពីបទបរិហាគេ មិននឹងអាចទៅរឿងកន្លងមកថននៅខាងយើងតែវីដេអូដែលបង្ហោះនេះអាចខ្លាំងខ្លាយកថាបាន ខាងចំណីអាហារនិងអនាម័យចេញប្រកាសហើយបញ្ជាក់ថាមិនមែនកំហុសហាងទេ អញ្ចឹងធ្វើម៉េចចូលវិញត្រូវនិយាយថាពួកយើងនិយាយលេងអញ្ចឹងហ៎ ធ្វើការឡាយសុំទោសទៅ បងណាយកបាយប្រអប់ទៅខាងក្រៅសិនទៅ ខ្ញុំជួយ ខ្ញុំគិតថាបានជួយលៀងគេឈ្មោះហាងហើយនិងជួយមករៀបចំបាយចាយចាស់ហើយខ្ញុំឲ្យជាប់នោះអ្នកសារព័ត៌មានប្រចាំនៅស្នាក់ការរដ្ឋាភិបាលជាអាការល្អបើខ្ញុំចង់បន្តរីកចម្រើនត្រូវតែចេះបែងចែក ខ្ញុំចង់ឯងធ្វើបែបនោះរឿងក្តីពលអាហារស្ថាប័នមួយណាដោះស្រាយបានល្អលទ្ធផលច្បាស់ណាស់ខ្ញុំបង្ហាញឲ្យគ្រប់គ្នាឃើញថាកាសែតអនឡាញធ្វើការបានល្អជាងកាសែតប្រពៃណីកន្លែងនោះសននឹងពួកយើង
ខ្ញុំនឹងពិចារណាលើមតិសាធារណជនជាតិធំ វ៉ាខ្ញុំជិះមិនទាន់ល្មមនរណាទៅដឹងថាអាចមានកិច្ចព្រមព្រៀងសម្ងាត់ណាមួយនោះ មើលទៅខ្ញុំត្រូវដូរកន្លែងចែកបាយហើយ ធ្វើបន់ចេញពីចិត្តសមនឹងបានរង្វាន់តែបើយកពាក្យសប្បុរសដាក់មុខដើម្បីប្រយោជន៍ផ្ទាល់ខ្លួនកម្មពេលនឹងរត់មករក ពិតមែនណាខ្ញុំធ្លាប់ទៅលើថាឲ្យមើលទៅវើក៏មើលចិត្តបើផលប្រយោជន៍បានជួយមនុស្សគឺអញ្ចឹងជាបុណ្យល្អអេត្រូវនាងគឺជាអ្នកហៅខ្ញុំថាជាមនុស្សអាក្រក់ខ្ញុំមិនដែលធ្វើខុសច្បាប់នោះទេ បើអញ្ចឹងលោកគង់មានមតិយោបល់អ្វីចង់ចែករំលែកទី ជ្រុលជានាងសួរខ្ញុំទៅហើយចំពោះដំណាំផ្សព្វផ្សាយ AMK ជាស្ថានីយ៍ធំដែលពួកយើងមានកន្លែងស្រាប់គ្មានអ្វីត្រូវបារម្ភនោះទេដែលខ្ញុំបារម្ភនោះគឺស្ថាប័នក្រៅចរន្តមួយចំនួនប្រើប្រាស់ខ្សែស្រឡាយប្រើប្រាស់ល្បិចកលដើម្បីបង្វែរភាពត្រឹមត្រូវ បើមានវិជ្ជាជីវៈមែនគ្មានអ្វីត្រូវខ្លាចទេ មិនបាច់តម្រង់ជួរគ្នាទីបញ្ជីផ្ទៃក្នុងនិងសម្ងាត់គ្មានអ្វីត្រូវនិយាយទីពេលមានដំណឹងអ្វីខ្ញុំនឹងប្រាប់គ្រប់គ្នាឲ្យដឹងអូខេ ធ្វើអំពើល្អប្រៀបដូចជាធ្វើការងារស្ថាប័នកាន់តែធំអតិពលក៏កាន់តែខ្លាំងជួយមនុស្សកាន់តែច្រើន កប៉ាល់ធំពិតតែបើអ្នកកាន់ចង្កូតបើខុសទៅដៅនៅតែអត់ប្រយោជន៍ រដ្ឋនិងឯកជនដូចតែគ្នាមានតែធ្វើការជាប្រព័ន្ធទេទើបមានអំណាចធំនិងធនធានច្រើនអូកំពុងជជែកគ្នាឬក៏កំពុងធ្វើការហ្នឹងចាស់ខាងក្រៅកំពុងតម្រង់ចូលចាំយកបាយ សុំទោសលបងហ្វាំងរួចឥឡូវហើយរៀបបាយទៅ ចាស់ដល់ពូលហាមាន2អ្នកបានស្លាប់ហើយពូថាងហើយនឹងពូវង សូមទោសផងទាំងអស់គ្នាមិញនេះពួកយើងទើបតែទទួលបានដំណឹងថ្មីមានការពិវត្តថ្មីដែលកំពុងចែកចាយលើបណ្ដាញសង្គមអំពីអាហារដ្ឋានវ៉ាង នាងដើរផ្លូវនេះដោយខ្លួនឯងទេបានល្បីមួយឆាវនៅថ្ងៃនេះយ៉ាងម៉េចផុតមួយថ្ងៃនេះទៅលែងមានអ្នកតាមដានហើយឥឡូវយល់ហើយថាហេតុអីខ្ញុំមិនអោយផ្សាយរឿងនេះ របាយការណ៍រូបវិនិច្ឆ័យទើបតែចេញមកបងជ័យជិនពិតជាមើលធ្លុះពិតមែនពលគឺដឹងមុន ជាក់ស្ដែងខ្ញុំទទួលបានសារអនាមិកមួយថាអាហារបំពន់មានជាតិពុលហួសកម្រិតពួកគេអត់ប្រាប់ឈ្មោះទើបខ្ញុំមិនអាចតាក់ទងទៅវិញបានតែអាការៈត្រូវគ្នាជាមួយរឿងក្តីនេះដូច្នេះទើបបានជាខ្ញុំប្រុងប្រយ័ត្នអ្នកផ្ដោតតម្រុយប្រើពាក្យបច្ចេកទេសផ្ទៃក្នុងខ្ញុំផ្ទៀងផ្ទាត់លំអិតហើយភាពជឿជាក់មានខ្ពស់ បើជើងបានរបាយការណ៍លឿនជាងនេះបន្តិចយើងអាចឈ្នះ Open Platform ក្នុងការចាប់ផ្សាយព័ត៌មានផ្ដាច់មុខ គិតថាខ្ញុំមិនពិបាកចិត្តរឿងនេះហ៎តែខ្ញុំត្រូវគិតគូរពីសុវត្ថិភាពពួកគេបាត់ទំនាក់ទំនងជាមានគ្រោះថ្នាក់ស្រួលមិនស្រួលត្រូវគេចាប់បានផងមិនដឹងជាការពិនផ្សាយមុនពេលអត្រាវាយតម្លៃមានខ្ពស់ប៉ុន្តែការខាត់បងត្រូវធ្លាក់លើមនុស្សម្នាក់ មនុស្សស្មានថាបងមានវាសោះ មានអីទៅ មនសិការ ហ៎ ខ្ញុំនិយាយពិតមែនហើយទៅតាមចរិតធ្វើការពីមុនរបស់បងពិបាកថាមិនលំអៀងណាស់តែដល់បានរួមការងារជាមួយបងឃើញថាបងមិនមែនចឹងទេ អូខេខ្ញុំទទួលស្គាល់ថាពីមុនខ្ញុំអាចរៀនជ្រុលបន្តិចប៉ុន្តែយ៉ាងណាមិនជាបញ្ហាទេរឿងដែលសំខាន់នោះគឺរឿងក្តីនេះពួកយើងធ្វើម៉េច បងហៅខ្ញុំមកជួបគឺចង់ឲ្យខ្ញុំជីកឫសគល់របាយការណ៍បងបារម្ភពីលោកឃីង ហុងកុងមានមនុស្សចាស់កាន់តែច្រើនមានលុយច្រើនណាស់នៅក្រៅអាជីវកម្មនេះបានលុយផ្សាយពាណិជ្ជកម្មបិទយើងពីការស៊ើបអញ្ចឹងត្រឹមត្រូវទេ យល់ហើយដឹងថាគូធ្វើបែបណា អង្គការមេដំបែក្រហមអាហារបំពន់ជួយបន្ថយកូលេស្តេរ៉ុល កូលេស្តេរ៉ុលខ្ពស់សម្ពាធឈាមខ្ពស់គឺជារឿងធម្មតាសម្រាប់មនុស្សចាស់អញ្ចឹងបានអ្នកប៉ះពាល់សុទ្ធតែចាស់ នៅកន្លែងចែកបាយហាងវ៉ាងជីយើងអាចឃើញមនុស្សចាស់ទាំងអស់កាន់កាបូបតែមួយដូច្នេះបងម៉ែនសង្ស័យត្រូវចំណុចហើយជាក់ស្ដែងខាងជីងប៉ានៅរំលងតែមួយផ្លូវពីហាងវ៉ាងជីអាហារបំពន់គឺទិញពីទីនោះក្រោយចូលរួមសិក្ខាសាលាស្ដីពីសុខភាពចាស់ទាំងនោះក៏ទិញអាហារបំពន់រួចចូលទៅហាងបន្ទាប់មកយកបាយប្រអប់ទើបធ្វើឲ្យមានការយល់ច្រឡំ ជាបានឆាច់អាហារបំពន់មានបញ្ហាទេខាងរដ្ឋកំពុងធ្វើតែឲ្យមិនទាន់បានដំណឹងទេ ហេបងម៉ែនហាមលាបបាយស គាត់ថាខ្ញុំល្ងងម៉ែមិនដូចជាឯងទេចាប់បន្តទៀតត្រូវធ្វើយ៉ាងម៉េច ខ្ញុំមានគម្រោងចង់ទៅដល់ក្រុមហ៊ុនតែម្ដងទៅស៊ើបការ ឯងហ្នឹងក្រោយរឿងផ្សព្វផ្សាយចេញរបស់ឯងគាត់ថាគ្មានអ្នកចាំឯងបានទេ ចំ ឯងល្អអន្តាមួយរយៈនេះឡើងគីឡូជាងមុន ហេបងម៉ែនកំតនវាប្រហាររូបរាងមិនមែនខ្ញុំទេគឺចង់ស្នើសុំដាក់មនុស្សម្នាក់
ម្នាក់នេះបើគិតពីអាយុគឺស័ក្តិសមបំផុតហើយមានបទពិសោធន៍ធ្វើជាជនបង្កប់ហើយដែលសំខាន់ជាអតិថិជនម្នាក់របស់ខាងជីងប៉ៅនិងគ្មានអ្នកសង្ស័យទេ ហើយយ៉ាអត់ទេ ហើយ មាន ចា ផ្លូវទេ ហៀហ្វៃគឺមានតែហៀទេដែលស័ក្តិសមគ្មានអ្នកណាមិនខ្លាចគ្រោះថ្នាក់ចេះបត់បែននិងចាស់ទុំដូចហៀ រឹ ទេ ងដែលសំខាន់ពួកយើងត្រូវការអ្នកសារព័ត៌មានដែលជំនាញវិជ្ជាជីវៈនិងភាពអង្អាចក្លាហានដើម្បីស៊ើបអង្កេតនិងថតវីដេអូឲ្យពួកយើង ខ្ញុំយល់ស្របនឹងចំណុចពួកឯងលើកឡើងតែបញ្ហាត្រង់ថាខ្ញុំចូលនិវត្តន៍ហើយខ្ញុំលែងពាក់ព័ន្ធនឹងសារព័ត៌មានទៀត ពី ហើយ ដល់បងទៅយកព័ត៌មានសង្គ្រាមមិនឃើញខ្លាចអីផងនឹងកំថាខ្លាចធ្វើជន បាន បង្កប់ ខ្លាច ណា ទេតែមនុស្សប្រុសត្រូវគោរពសម្ដីមិនដូចជាអ្នកខ្លះថាចូលនិវត្តន៍ហើយនៅតែ ហៀ បន្ទ ហ្វៃ ប់ទេ ក្រែងថាទៅម៉ាឡេស៊ីរកស្នេហាថ្មីនោះអី កុំមកចង់ឌឺដងដាក់ខ្ញុំឲ្យសោះថាបានបដិសេធច្រើនដងហើយបើនៅតែបខំខ្ញុំទៀតខ្ញុំនឹងស្រែក បើអញ្ចឹងពួកយើងផ្សាយថាហៀហ្វៃបរាជ័យនៅម៉ាឡេស៊ីអាយុកាន់តែច្រើនសមត្ថភាពអន់ថយទៅតាមនឹង ឯងនិយាយស្អី អញ្ចឹងតាបានទិញអាហារបំពន់ញ៉ាំតាមពិតដើម្បី ហើ បើ យ រឿង ស្ នឹង មានមក សោះ ដល់សោះ ណែពួកឯងមានពិនិត្យមកចត់ទេធ្វើជាអ្នកកសែរបៀបមិនហ្នឹងចេះតែពិនិត្យរឿងឡើង ហើយ Open Platform គឺផ្សាយមិនបានពួកយើងនឹងបង្កើត account คล้ายៗបង្ហោះថាប្រភពអ៊ីនធឺណិតមនុស្សនឹងជួយស្លង់ភ្លុក នេះ ទឹក មិនមែន ទូ អ្នក ទៅ សារព័ត៌មានទេ អញ្ចឹងមិនទៅហៅថាអ្នកសារព័ត៌មានហើយយ៉ាហៀហ្វៃជាជនរងគ្រោះម្នាក់ដែរពិតជាមិនដឹងការពិតទេអេ ស្ដាប់ណាស់ខ្ញុំអ៊ីអ៊ីនហ្វៃនឹងយកគេឈ្មោះរាប់ឆ្នាំនឹងអនាគតខ្ញុំមកភ្នាល់លើរឿងនេះខ្ញុំបង្ហាញតែម្ដងគត់ឲ្យពួកឯងបានឃើញចំណុចកំពូលនៃអ្នកសារព័ត៌មាន The Queen is back អ្នកគ្រប់គ្រងលោកអ៊ីមកដល់ហើយ សួស្តីលោកអ៊ីខ្ញុំជុនជឺសុងអ្នកគ្រប់គ្រងទូទៅខាងជីងប៉ៅមានអ្វីឲ្យខ្ញុំជួយទេ ខ្ញុំធ្វើជំនួយនៅប្រទេសម៉ាឡេស៊ីនិងជាអតិថិជនរយៈពេលយូររបស់ក្រុមហ៊ុនលោកក្រោយទទួលទានផលិតផលលោករួចយល់ថាសុខភាពខ្ញុំល្អប្រសើរជាងមុនខ្ញុំចង់ដឹងថាមានឱកាសសហការគ្នាឬអត់ដើម្បីផ្សព្វផ្សាយផលិតផលលោកទៅតំបន់អាស៊ី អូបើអញ្ចឹងពិតជាល្អណាស់អញ្ចឹងខ្ញុំនឹងនាំលោកទៅដើរមើលល្អដែរទេ ល្អណាស់ ម៉ារីអ្នកហុងកុងចូលចិត្តញ៉ាំអាហារដិតណាស់ការញ៉ាំដែលមិនប្រុងប្រយ័ត្នតាំងពីក្មេងដល់ពេលពាក់កណ្ដាលគឺផលវិបាកបង្ហាញឲ្យឃើញបញ្ហាលើឈាមលើជាតិខ្លាញ់បញ្ហាសរសៃឈាមបេះដូងជារឿងធម្មតាទេប៉ុន្តែកុំបារម្ភអីនៅខាងជីងប៉ៅបានផ្ទុកសារធាតុអង្ករសម្រូបក្រហមត្រូវបានបញ្ជាក់ដោយអ្នកជំនាញអាមេរិកអាចបញ្ចុះជាតិខ្លាញ់អាក្រក់ 20% និងពិនិត្យយ៉ាងម៉ត់ចត់ដើម្បីធានាគុណភាពនិងសុវត្ថិភាពត្រឹមតែ3គ្រាប់ក្នុងមួយថ្ងៃជាជំរើសការពារបេះដូងសម្រាប់គ្រួសារខ្ញុំបានឲ្យអ្នកជំនាញពិនិត្យសុខភាពលំអិតរួចហើយរកឃើញអាការៈដូចគ្នាទាំងអស់ក្អួតរាករូសបញ្ហាមុខងារតម្រងនោមសរុបមកគ្រូពេទ្យបានបង្រួមឲ្យវានៅតូចនិងធ្វើតេស្តមេរោគផ្សិតរាប់សិបប្រភេទ ឈប់សិនចំណាយលុយក្រុមហ៊ុនសរុបអស់ប្រមាណ អស់6ខ្ទង់ បន្តទៀត ចុងក្រោយរកឃើញមួយ ពុយបេរូលិកអាស៊ីតកើតចេញពីមេតាបូលីសពេលនីស៊ីឡូយ៉ូមមានជាតិពុលខ្លាំងអាចប្រើសម្រាប់ព្យាបាលជំងឺគ្រុនចាញ់ក្នុងការផលិតម៉ូកាកូលីនខេចេញពីអង្ករសម្រូបក្រហមវាមិនពិបាករកទេវាត្រូវនឹងសារធាតុផ្សំក្នុងអាហារបំពន់អញ្ចឹងក្រុមហ៊ុនអសត់បានដឹងបញ្ហានេះតាំងពីដំបូងខ្មែរសដឹងច្បាស់កន្លែង ព័ត៌មានគ្រប់គ្រាន់ផ្សាយបានហើយទេ តែរបាយការណ៍មន្ទីរពិសោធន៍រដ្ឋផ្សាយថានៅក្នុងគ្រឿងផ្សំគំរូរបស់ខាងចេញប៉ាវរកមិនឃើញសារធាតុពុលទេ បើខាងសុវត្ថិភាពចំណីអាហាររកមិនឃើញបញ្ហានោះងាយយល់ណាស់គឺផលិតផលនៅបាច់ផ្សេងគ្នាជនផ្ដោតតម្រុយតាក់ទងមកតាំងពី2ខែមុនពួកគេអាចលក់អស់ហើយឬក៏បំផ្លាញវាចោលយូរហើយ បញ្ជាក់ថាគ្មានភស្តុតាងគ្រប់គ្រាន់ផ្សាយអត់បានទេ មិនទាន់គ្រប់គ្រាន់ឲ្យចុះផ្សាយតែល្មមយកទៅគៀបសង្កត់កាន់ឯកសារនេះទៅបន្លាចអ្នកគ្រប់គ្រងនោះចាំមើលគេនិយាយថាម៉េចទន្ទឹមនឹងនោះទៅឆែកមើលថាតើមានអ្នកជំងឺណាដែលមានថ្នាំនោះកាលពី2ខែមុន ខ្ញុំនឹងផ្ញើអ្វីដែលរកបានទៅអ្នកផ្ដោតតម្រុយនោះនេះជាឱកាសតែមួយគត់ដាក់នុយឲ្យពួកគេស៊ីដើម្បីឲ្យចេញមុខមកដោះស្រាយ ខ្ញុំទៅបន្តការងារនៅខាងក្រៅនោះជាតកែខាងជីងប៉ៅ លោកខាងអញ្ជើញអង្គុយ អរគុណ មិនដឹងថា ANK អាចជួយអ្វីបានទេ អូច្បាស់ជាជួយបានខាងសវត្ថិភាពចំណីអាហារបញ្ជាក់ច្បាស់ណាស់ថាអាហារបំពន់គ្មានជាតិពុលបញ្ជាក់ច្បាស់ថាពួកយើងស្អាតស្អំតែវេទិកាមហាជនស្អីនោះតាមរំខានពួកយើងរហូតថែមទាំងប្រើវីដេអូដែលលួចថតបានទៅគំរាមពួកយើងទៀតប្រព័ន្ធផ្សព្វផ្សាយមានចរិតបែបនេះសមតែបិទចោលណាស់ ដើមឈើធំនឹងមានមែកងាប់ប្រព័ន្ធផ្សព្វផ្សាយមានខ្លះល្អខ្លះអាក្រក់
មិនមែនមានវិជ្ជាជីវៈដោយ ANK ទេ ត្រូវហើយដូច្នេះហើយខ្ញុំចង់ប្រើប្រាស់ស្ថាប័នរបស់លោកលាងសម្អាតកេរ្តិ៍ឈ្មោះក្រុមហ៊ុនខ្ញុំនិងកិត្តិយសរបស់ខ្ញុំលោកក៏ដឹងដែរខាងជីងប៉ាវកំពុងតែត្រៀមចុះបញ្ជីហើយពួកយើងជាក្រុមហ៊ុនធំ ប្រកាសហើយយើងមានកញ្ចប់ពាណិជ្ជកម្មច្រើនប្រភេទច្បាស់ជាជួយក្រុមហ៊ុនលោកបាន ព័ត៌មានមាសរៀបចំរួចហើយនៅខ្ញុំចង់ឲ្យជំនួយការលោកជាអ្នកធ្វើកិច្ចសម្ភាសមួយនេះលើកបង្ហាញផុសតាងយើងទាំងអស់ស្រោចស្រង់កេរ្តិ៍ឈ្មោះរបស់ក្រុមហ៊ុនខ្ញុំមកវិញ អ្វីដែលលោកចង់បាននោះពួកយើងនឹងរៀបចំជូន ដោតអារម្មណ៍ឲ្យបានល្អកុំឲ្យខូចការម្ដងទៀតឲ្យសោះ ដឹងហើយយើងបានបើកទ្វាររោងចក្រផលិតកម្មទាំងអស់ឲ្យ SNK ត្រួតពិនិត្យហើយនិងធ្វើតេស្តគ្រប់ផលិតផលទាំងអស់សង្ឃឹមថារបាយការណ៍ទាំងអស់នេះនឹងជួយជំរះមន្ទិលស្ដារកេរ្តិ៍ឈ្មោះឲ្យក្រុមហ៊ុនរបស់ពួកយើងវិញបាន យើងបានប្រមូលសំណាក់ចំនួន112ពីកន្លែងផលិតកម្មរបស់ពួកគេក្រោយធ្វើតេស្តក្នុងមន្ទីរពិសោធន៍ឯករាជ្យលទ្ធផលបញ្ជាក់ថាគ្មានសំណាក់ណាមួយមានផ្ទុកអាស៊ីតពុយបេរូលីក សូមអ ឡើយ រគុណសង្គមដែលគ្រប់គ្រងដោយច្បាប់ចំពោះប្រព័ន្ធផ្សព្វផ្សាយមូលបង្កាច់ពួកយើងដោយបើកចំហគឺជាទង្វើដែលមិនគោរពច្បាប់ទេក្រុមហ៊ុនយើងខ្ញុំរក្សាសិទ្ធិក្នុងការចាត់វិធានការតាមផ្លូវច្បាប់ អ្នកបកស្រាយយ៉ាងណាចំពោះទិន្នន័យដែលចេញពីការផ្សាយអនឡាញនោះ ទី1គឺថាជាការលួចថតដោយសម្ងាត់តែគ្មានភស្តុតាងមកបញ្ជាក់ទីតាំងនោះជាការិយាល័យពួកយើងឡើយទី2ឯកសារទាំងនោះខ្ញុំមិនដែលប្រទះឃើញនៅក្នុងក្រុមហ៊ុនពួកយើងទាល់តែសោះវាអាចជាការកាត់តតែទិន្នន័យនិងការបរិច្ឆេទឈ្មោះក្រុមហ៊ុនដើម្បីតាមបន្លំសាធារណជនប្រព័ន្ធផ្សព្វផ្សាយដែលមិនផ្ទៀងផ្ទាត់និងចេះតែផ្សាយឯកសារផ្ដេសផ្ដាស់ស្មើនឹងផ្សាយរឿងអត់ប្រយោជន៍អ្វីដែលខ្ញុំមាននៅពេលនេះគឺខុសគ្នាស្រឡះជាទិន្នន័យចុងក្រោយបំផុតមានការបរិច្ឆេទចេញដោយអាជ្ញាធរឧស្សាហកម្មមានវីដេអូជាផុសតាងមានការជឿជាក់និងទុកចិត្តជាងមុនឆ្ងាយណាស់ដូច្នេះទស្សនិកជនមិនចាំបាច់បារម្ភឡើយ កាលណាក្រុមហ៊ុនត្រូវវាប្រហារភាគច្រើនគ្រាន់តែចេញសេចក្តីថ្លែងការណ៍ប៉ុណ្ណោះតើអ្វីធ្វើឲ្យសម្រេចចិត្តចេញមុខបកស្រាយ ឃើញភាពអយុត្តិធម៌ត្រូវក្រោកឈរតតាំងនេះជាធម្មជាតិមនុស្ស អត្ថបទពិបាកទន្ទិញហ៎មើលទៅតឹងតែងណាស់ អូមិនមែនទេគ្រាន់តែភ័យពេលដែលឃើញកាមេរ៉ាកុំជួយច្រឡំអី សើសុងលោកជឿថាក្រុមហ៊ុនមានអ្នកផ្ដោតតម្រុយសម្ងាត់ទេ ខ្ញុំធ្វើការនៅជីងប៉ាវជាង20ឆ្នាំមកហើយពួកយើងគឺជាមិត្តរួមការងារព្រៀបបានដូចជាគ្រួសារតែមួយខ្ញុំមិនជឿថាមានអ្នកណាហ៊ានក្បត់ក្រុមហ៊ុនឡើយខ្ញុំមិនជឿ បុគ្គលិកលោកមានជាង100នាក់ឯណោះលោកច្បាស់ចិត្តទេ ឯកសារនោះគឺមាននៅក្នុងអង្គភាពស្រាវជ្រាវអសត់ប៉ុណ្ណោះទីនោះមានអ្នកធ្វើការតែជាង10នាក់ទេខ្ញុំស្គាល់ពួកគេទាំងអស់នោះពួកគេគឺមិនធ្វើចឹងឡើយ ចុះគិតថាអ្វីជាមូលហេតុនៅពីក្រោយព័ត៌មានអវិជ្ជមានទាំង មូ នេះ លបង្កាច់ដោយចេតនាដើម្បីកុំឲ្យក្រុមហ៊ុនមានការចុះបញ្ជី អូខេអរគុណដែលផ្ដល់ការសម្ភាសន៍ អរគុណ អរគុណ ចំពោះប្រព័ន្ធផ្សព្វផ្សាយមូលបង្កាច់ពួកយើងដោយបើកចំហគឺជាទង្វើមិនគោរពច្បាប់ អ្នកឃើញកប៉ាល់ទីតានិចលិចទឹកមិនមែនអ្នកបញ្ជាម៉ាស៊ីនតែមើលចុះអ្នកស្គាល់ពីផលិតផលបំផុតគោលតែជាគេ យិនស៊ីសុងអាយុ43ឆ្នាំធ្វើការនៅជីងប៉ាវ19ឆ្នាំគេគ្រាន់តែធ្វើការត្រុកឡើងតំណែងជាជាងខ្យងទៅទៀតស្រាប់តែពីខែមុនគេរំលង5ថ្នាក់ឡើងតំណែងជាអ្នកគ្រប់គ្រងទូទៅ ពីខែមុនស្មើនឹងពេលអ្នកផ្ដល់តម្រុយសម្ងាត់បាត់ដំណឹងពេលវេលាត្រូវគ្នានឹងយិនសើសុំឡើងតំណែងប្រាក់ខែខ្ពស់តំណែងធំប្រហែលមនសិការគេថ្លៃត្រឹមនឹងទើបរស់នៅស្ងប់ស្ងាត់ តែអាកប្បកិរិយារបស់ស៊ឺសុងមិនស៊ីគ្នានឹងរឿងនឹងទាល់តែសោះ ផ្ដល់ព័ត៌មានសម្ងាត់មិនបញ្ចេញឈ្មោះដើម្បីកុំឲ្យគេដឹងចុះមិនមនុស្សពិតទុកតម្រុយឲ្យគេរបាយការណ៍របស់រដ្ឋមានឥទ្ធិពលនិងអំណាចណាស់មហាជននឹងជឿពួកគេមិនជឿពួកយើងឡើយបើយើងរកតម្រុយថ្មីមិនបានសើសុំបញ្ជូនលិខិតមេធាវីមកយើងមិនមានធនធានដោយ SNK ទៅឆែកអ្នកជំងឺគ្រប់គ្នាចុងក្រោយចុះផ្សាយរឿងនេះមិនបានឲ្យត្រូវគេប្តឹងទានបែបនេះពិបាកទ្រាំទ្រហើយបើសើសុំជាអ្នកផ្ដល់ព័ត៌មានសម្ងាត់មែនគេច្បាស់ជាអស់ជំនឿលើ SNK ហេតុអីគេផ្ដល់ព័ត៌មានឲ្យស្ថានីយ៍ដែលស៊ីលុយផ្សាយពាណិជ្ជកម្មឲ្យជួយលាងជម្រះកំហុសអតិថិជន បើអញ្ចឹងយើងមានតែសង្ឃឹមថាស្ថាប័នផ្សេងដែលមានភាពក្លាហានភាពស្មោះត្រង់ថែមទាំងមានភាពវៃឆ្លាតបញ្ចុះស៊ឺសុងឲ្យព្រមនឹងជាការពិតម្ដងទៀត ស្ថាប័នផ្សេងទេខ្ញុំដឹងថាសំដៅលើអ្នកណាតាមសមត្ថភាពរបស់គាត់គួរតែមិនពិបាកទេ ម៉ាក់ស៊ឺម៉ៃមានចិត្តការជុំខ្ពស់កុំពិសាច្រើនពេកអីមិនចឹងជប់នេះអាចហាមជើងណា
អូខេតាមស្រួលប្រចាំរលាកមួយសឺសងចៃដន្យណាស់សួស្តីអ៊ំស្រី វិនហួយសិន ត្រៃហើយខ្ញុំគឺប៊ិនហ៊ុយសិន ម៉ាក់កុំខ្វល់ពីនាងអី សឺសងជាមនុស្សពូកែណាស់ឥឡូវគេជាអ្នកគ្រប់គ្រងទូទៅបើខ្ញុំស្គាល់គេលឿនជាងនេះនឹងទិញអាហារបំពងនៅក្រុមហ៊ុនគេញ៉ាំកុំអីពេលនេះខ្ញុំមានកម្លាំងកំហែងច្រើនមិនខានត្រៃហើយផលិតផលក្រុមហ៊ុនលោកល្អណាស់អ៊ំស្រីមានបានពិសាហើយណែ ខ្ញុំអត់បានទេ ហេតុអីទៅក្រែងតម្រូវការងារបេះដូងជាជំរឿសម្រាប់គ្រួសារ តុកមានមនុស្សអង្គុយពេញហើយមិនតាទៅតុកផ្សេងទៅ មិនអីទេខ្ញុំមានមួយកំប៉ុងដែរចាំខ្ញុំជូនអ៊ំស្រីអាហារបំពងនេះមួយថ្ងៃពិសា3ដងម្ដងមួយគ្រាប់វានឹងជួយឲ្យអ៊ំមានសុខភាពល្អ ម៉ាក់ខ្ញុំមិនលេបរបស់នេះទេនាងកុំបារំខានគាត់អី ម៉ាក់លោកមិនលេបវាទេចុះប៉ាម៉ាក់អ្នកផ្សេងវិញនោះជីវិតម៉ាក់លោកគឺជាជីវិតមួយប៉ាម៉ាក់គេផ្សេងមិនមែនជីវិតទេ នាងចេញទៅកុំមកទូតថាខ្ញុំខ្វះការគូសុំ ខ្ញុំលាសិនហើយអ៊ំស្រី ម៉ាក់កុំខ្វល់អីពិសាបន្តទៀតទៅ កូនអត់បានការ ខ្ញុំជិនស៊ីសងអ្នកគ្រប់គ្រងទូទៅនៃខាងជីងប៉ៅកាលពី2ខែមុនយើងរកឃើញថាផលិតផលជើងមួយបាច់មានផ្ទុកមេរោគផ្សិតក្នុងនោះមានបេនីស៊ីលីយ៉ូមជាប្រភេទអាស៊ីតពុយបេរូលីកជាមូលហេតុចម្បងធ្វើឲ្យពុលកាលនឹងខ្ញុំធ្វើតែម្នាក់នៅពេលបានដឹងភ្លាមខ្ញុំរាយការណ៍ទៅក្រុមហ៊ុនភ្លាមប៉ុន្តែតការរបស់ខ្ញុំដើម្បីកាត់បន្ថយការចំណាយគាត់មិនខ្វល់ពីសម្ដីរបស់ខ្ញុំនោះទេថែមទាំងបណ្ដោយឲ្យផលិតផលលក់នៅលើទីផ្សារទៀតខ្ញុំចូលថាមិនស្រួលក្នុងចិត្តទើបសម្រាប់ចិត្តផ្ដល់ព័ត៌មានទៅខាងអ្នកកាសែតដោយលាក់ឈ្មោះក្រមកថាកាយគឺបានលួងឲ្យខ្ញុំឡើងតំណែងនិងឡើងប្រាក់ខែឲ្យខ្ញុំដើម្បីឲ្យខ្ញុំនៅស្ងៀមចែកដននេះមករបស់ខ្ញុំធ្លាក់ខ្លួនឈឺទើបខ្ញុំព្រមទុនចិត្តហើយទទួលជោគសំណើតែបើខ្ញុំក្លាហានចេញមុខតាំងពី2ខែមុននោះគឺមានអ្នករងគ្រោះក៏គ្មានអ្នកស្លាប់នោះដែរណាខ្ញុំនឹងជឿសុទ្ធតែជាការពិតខ្ញុំក៏រងគំនាបដែរគឺថាការរបស់ខ្ញុំ ធ្វើខុសម្ដងហើយកុំធ្វើវាម្ដងទៀតឥឡូវលោកមានឱកាសដើម្បីនិយាយនៅការពិតនៅអាចលុបលាងកំហុសបាន ខ្ញុំអាចឡាយផ្ទាល់បានតែសុំបាំងមុខបានទេ ការលាក់អត្តសញ្ញាណធ្វើឲ្យការជឿថយចុះខាងចេញប៉ានឹងប្រើចំណុចនោះវាបកលើវីដេអូនេះវិញហើយវានឹងផ្ដល់ផលអាក្រក់ដោយសារតែលោកជ្រើសរើសនិយាយការពិតបង្ការកុំឲ្យមានអ្នករងគ្រោះបន្ទាប់មានតែចេញមុខជាសាធារណៈទើបសម្រេចគោលដៅនេះបាន បើចង់ខ្ញុំទៅប្រមូលផុតតាំងទាំងអស់ជួបគ្នាក្នុងការឡាយជប់នេះអរគុណហើយលោកចិន Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten